ហើយបានឃើញវីដេអូអញ្ចឹងហីអូមកហីពេញ new feed ដែររឿងគឺវាអញ្ចេះកាហ្វេ corner សាខាសវណ្ណាមិនចែកប្រអប់កាដូហើយយើងបានប្រាប់ឲ្យថាចំនួន100នាក់រយៈពេល3ថ្ងៃមួយថ្ងៃគឺយើងចែកតែ100ទេអញ្ចឹងមានបងប្អូនខ្លះគាត់មកចាំតាំងពីម៉ោង9ចាបន្ទាប់មកដល់ម៉ោង1ជាងយើងឃើញមនុស្សកាន់តែច្រើនទៅច្រើនទៅហើយណាអញ្ចឹងយើងក៏ចាប់ផ្ដើមចែកលេខរៀងឲ្យគាត់ចាដល់ម៉ោង2គឺគ្រប់100នាក់មែនមានអ្នកមកក្រោយៗក៏គេបានប្រាប់ថាអូបងអើយគ្រប់100នាក់ហើយបងឯងទៅវិញទៅកុំឲ្យអត់ងុយព្រោះដោយសារតែគ្រប់ហើយអ្នកខ្លះក៏គេស្រួលគេទៅវិញថាអូស្ដាយជំរឿននៅសល់2ថ្ងៃទៀតគេមកឲ្យតាន់គេមកឲ្យលឿនជាងហ្នឹងអញ្ចឹងទៅដល់វេលាម៉ោង4ជាងចាម៉ោង4:75មានបងប្រុសនឹងម្នាក់គាត់នាំទាំងប្រពន្ធនាំទាំងកូនមកគាត់មកដល់គេប្រាប់គាត់ដូចគ្នាថាអូបងអើយគ្រប់100នាក់ហើយឡំប៉ាបណ្ដោយឃើញរូបនេះហ៎រូបនេះគឺគេតម្រង់ជួរតាំងពីម៉ោង1ណាបន្ទាប់មកពេលដែលគេតម្រង់ជួរហើយគេបានលេខរៀងអ្នកខ្លះក៏គាត់សម្រាប់គាត់អីអ្នកខ្លះគាត់យកកៅអីតាំងពីផ្ទះយកអីមកគេអង្គុយវាយហ្គេមអ្នកខ្លះអង្គុយគៀននេះអ្នកខ្លះអង្គុយគៀននោះអាណាម៉ោងឈរតម្រង់ជួរតាំងពីម៉ោង1នឹងរហូតដល់ម៉ោង7លោកឲ្យលោកមិនឲ្យគ្នាអង្គុយសម្រាប់ខ្លះទេអីគេបានបង្ហាញក្រដាសលេខរៀងឲ្យគាត់កដៅគាត់សុកចិត្តដែរគាត់ថាអូក្រដាសហ្នឹងធ្វើខ្លួនឯងធ្វើអីឥឡូវអត់ទេហៅមកតម្រង់ជួរម្ដងទៀតបានគាត់សុកចិត្តហើយណាទៅតម្រង់ជួរតាមគាត់គេតម្រង់ជួរបានលេខរៀងហើយហ្នឹងមកគាត់ក៏ហៅអ្នកដែលគាត់មកក្រោយក្រោយតទៀតហ្នឹងដែលគេអត់បានលេខរៀងដែលគេមកអត់តាន់ហ្នឹងហៅមកតម្រង់ជួរជាមួយគាត់ណែបាទគាត់សុកចិត្តតមកក៏ដើររាប់ណែទៅបានប៉ុណ្នេះហេគាត់ក៏ឡាំប៉ាគាត់ដកទូរស័ព្ទដើរថតដកទូរស័ព្ទថតហាងថតគេថតអីចឹងទៅខ្ញុំក៏ចុះទៅដល់គាត់ថាខ្ញុំធ្វើអញ្ចឹងអត់តម្លាភាពអត់យុត្តិធម៌សម្រាប់គាត់ទេព្រោះគាត់ខំមកខំអីចឹងដែរមកដល់គេប្រាប់គាត់ថាគ្រប់100នាក់100អីខ្ញុំថាបាទគ្រប់100នាក់ហើយបងព្រោះដោយសារតែគ្រប់100នាក់គឺតាំងពីម៉ោង2តាំងពីម៉ោងអីចឹងទៅគាត់ថាអត់ព្រមទេឲ្យលេខរៀងគេមុនអញ្ចឹងណាចុះបើអ្នកខ្លះគេទៅផ្ទះវិញអ្នកដែលគាត់បានលេខរៀងគេទៅផ្ទះវិញធ្វើម៉េចខ្ញុំថាបើសិនជាគេទៅផ្ទះអស់ដល់ម៉ោងដែលយើងបើកហាងម៉ោង7ហ្នឹងណាអ្នកដែលគាត់បានលេខរៀងគេទៅផ្ទះវិញអញ្ចឹងបើសិនជាបងនៅចាំដល់ម៉ោងស្មហ្នឹងបងអាចតម្រង់ជួរបន្តពីគេបានព្រោះយើងអត់កំណត់ថាអ្នកដែលគាត់បានលេខរៀងហើយយើងនឹងទុកឲ្យគាត់ទេសំខាន់គឺម៉ោងបើកហាងជាក់ស្ដែងណាបើសិនជាដល់ម៉ោងហ្នឹងគាត់នៅគឺយើង cancel លេខរៀងរបស់គាត់បានដូចគ្នាដើម្បីបន្តលេខរៀងទៅអ្នកក្រោយៗទៀតហើយមូលហេតុដែលយើងបង់លេខរៀងឲ្យគាត់ឲ្យហើយហ្នឹងដើម្បីឲ្យដឹងថាចំនួនមនុស្សដែលមកហ្នឹងគ្រប់100នាក់នៅដើម្បីស្រួលប្រាប់អ្នកក្រោយកុំឲ្យគាត់ចាំឲ្យថាគាត់មកទៅគាត់ដឹងថាខ្លួនឯងលើសចំនួនលើសអីចឹងណាអញ្ចឹងបានជាយើងបង់ទៅដើម្បីជាភាពងាយស្រួលដល់អ្នកក្រោយៗឲ្យគាត់ដឹងដែរថាគាត់លេខរៀងទីប្រមាណហើយតាន់អត់បានអត់បើអត់បានទេឲ្យគាត់ត្រឡប់ទៅផ្ទះវិញកុំឲ្យគាត់មកចាំអត់ល្ងុយមួយគេតាំងពីម៉ោង2ម៉ោង3អីបន្តបន្ទាប់ហ្នឹងនិយាយអត់ចូលគ្នាហ្មងអ្នកទាំងអស់គ្នាអត់ដឹងថាស្វឹងមកពីណាទេចានិយាយមកគឺធំស្រាហ្មងសូមអរគុណសូមជម្រាបលាគាត់និយាយថាគាត់ខំនាំប្រពន្ធកូនមកខ្ញុំសួរវិញហ្មងខ្ញុំថាហើយមកឲ្យនាំប្រពន្ធកូនមកបើឲ្យធ្វើចរិតចឹងអត់ខ្វះប្រពន្ធកូនទេអីតាមយើងណាអ្នកទាំងអស់គ្នាខ្ញុំប្រាប់ទៀតថាបងយើងអត់បានដេញបងឯងថាបងឯងត្រូវតែទៅវិញឬមួយក៏អីទេបើបងឯងចង់នៅចាំចាំបានចាំទៅខៃលោកថាអូអ្នកអ្នកគាត់បានលេខរៀងគាត់ទៅផ្ទះវិញឬមួយក៏អីអញ្ចឹងណាគាត់នៅតែស្ដាប់យើងគាត់នៅតែធ្វើចឹងអត់តម្លាភាពអត់តម្លាភាពតើតែប្រពន្ធគាត់ជួយនិយាយជួយអីផងបាត់គាត់សុកចិត្តហាងប្រហែលដងហើយខ្ញុំចែកកាដូក៏ប្រហែលដងដែរខ្ញុំធ្វើតែអញ្ចឹងទេគឺយើងបង់លេខរៀងឲ្យបងប្អូនចាប់ពីម៉ោង1ឬមួយក៏ម៉ោង2យ៉ាងយូរបំផុតនៅពេលដែលឃើញមនុស្សមកច្រើនពុទ្ធិសាអីកុំឲ្យថាអូមកកាន់តែជុំជុំជុំទៅអត់ដឹងថាអ្នកណាមកមុនឬមួយក៏អ្នកណាមកក្រោយអត់ដឹងថាអ្នកណាមកតអ្នកណាមកមិនតកុំឲ្យចាំខចង់និយាយអញ្ចឹងណាតែតែលើកនេះមានបញ្ហាហើយខ្ញុំនិយាយត្រង់ខ្ញុំអត់ដែរចង់មានបញ្ហាថ្ងៃដែលខ្លួនឯងបើកហាងមិនមែនតែខ្ញុំខ្ញុំជឿថាទាំងអស់គ្នាក៏អញ្ចឹងដែរថ្ងៃដែលយើងបើកហាងយើងគិតថាថ្ងៃនេះជាថ្ងៃសេរីសួស្តីយើងអត់ចង់មកមានបញ្ហាមួយភ្ញៀវមួយអីចឹងទេតែមកចឹងចឹងអូយលោកអើយលោកចាទៅសណ្ដីលោកអើយចែកប្រអប់កាដូកំប៉ុងទឹកអីយ៉ាងហ្នឹងគឺនៅមាន2ថ្ងៃទៀតអ្នកនរគ្នានៅស្អែកកាន់ស្អែកទៀតហើយមួយថ្ងៃគឺយើងចែកតែ100ទេអញ្ចឹងបើអ្នកទាំងអស់គ្នាមកមិនតាន់អីអាចចង់នៅចាំខៃឡូថាអ្នកខ្លះគាត់មកមុនគាត់អត់បាននៅអីនឹងអាចចាំបានហើយអឺចង់និយាយថាទោះបីមកមុនគ្រប់100នាក់ក៏ដោយក៏មិនប្រកាសថាបានកាដូខ្សែកពេជ្រទេណាព្រោះខ្សែកពេជ្រគឺស្ថិតនៅលើដៃអ្នកទាំងអស់គ្នាជាអ្នកកោសដោយខ្លួនឯងចាជួនកាលអាចនឹងអ្នកខ្លះមកពេលបិទហាងអីទិញតែមួយកែវកោសបានខ្សែកពេជ្រក៏ថាបានដែរចាអញ្ចឹងវាសនាវាមើលឃើញចា។